เรื่องไก่ดาเกรีสูตรสมัยมวยเปรียดดอมเมียนประเพียตรงเยี่ยงตัวการจรึกขนองกาไซจนบอดมวยอันเลิกดอยปีเขาสองจราณอังสิกได้ประดามนกขนองประสบนี้คือประพุทธอังตรงตราเอาปีเขาแต่งหลายวิจารกาบริโภคพจนขนองวิเลยุบจมในนกขนองพัตเตลิสูตรព្រះពុទ្ធអង្គទ្រង់អវិជ្ជាការបរិភោគក្នុងវេលាវិការដែលជាពេលថ្ងៃព្រះដ៏មានប្រភិយទ្រង់យាងទៅកាន់ចរិតតាមលំដាប់ក្នុងកាសីចនបទរហូតដល់និគមឈ្មោះកៃដាគិរីនៅក្នុងកាសីចនបទនោះឯងនៅក្នុងនិគមនោះមានភិក្ខុ2អង្គគឺអសជ្ជភិក្ខុនិងបណ្ណពៈសុគភិក្ខុដែលជាភិក្ខុនៅក្នុងចំណោមឆាបកិយៈភិក្ខុលោកមិនព្រមតាមព្រះដ៏មានប្រភិយឡើយគឺលោកនៅទៀមទាឆាន់មួយថ្ងៃ3ដងគឺពេលព្រឹកពេលថ្ងៃនិងពេលល្ងាចក្នុងការសំដែងព្រះធម៌ទេសនាព្រះបរមសាស្តាទ្រង់លើកយកវេទនា3អាស្រ័យកាមគុណដែលនាំឲ្យអកុសលធម៌ចម្រើនឡើងកុសលធម៌សាបសូន្យទៅដោយព្រះអង្គត្រាស់ថាតថាគតធ្លាប់ដឹងធ្លាប់ឃើញធ្លាប់យល់ធ្លាប់ធ្វើឲ្យជាច្បាស់ធ្លាប់ពលត្រូវដោយប្រាជ្ញាទើបតថាគតពោលថាអ្នកទាំងឡាយចូលលះបង់នូវវេទនាបែបនេះចេញចំណែកវេទនា3អាស្រ័យនេខមៈដែលនាំឲ្យកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅព្រះអង្គទ្រង់ត្រាស់ថាអ្នកទាំងឡាយចូលសម្រេចនៅដោយវេទនាបែបនេះចុះជាបន្តព្រះពុទ្ធអង្គទ្រង់ត្រាស់សម្ដែងអំពីអរិយបុគ្គល7ពួកដែលមានព្រះអរហន្ត2ពួកនិងព្រះសិក្ខបុគ្គល5ពួកព្រះអរហន្ត2ពួកគឺឧបាតោភាគៈវិមុតតបុគ្គលនិងបញ្ញាវិមុតតបុគ្គលមិនបាច់ធ្វើកិច្ចដោយសេចក្តីមិនប្រមាទឡើយព្រោះភិក្ខុទាំងឡាយនោះបានធ្វើកិច្ចរួចហើយដោយសេចក្តីមិនប្រមាទពួកភិក្ខុជាព្រះអរហន្តនោះមិនគួរប្រមាទទៀតឡើយចំណែកព្រះសិក្ខបុគ្គល5ពួកគឺកាយសិក្ខៃបុគ្គល1តទ្ថេបត្តបុគ្គល1សទ្ធាវិមុតតបុគ្គល1ធម្មានុសារីបុគ្គល1និងសទ្ធានុសារីបុគ្គល1ត្រូវធ្វើកិច្ចដោយសេចក្តីមិនប្រមាទប្រព្រឹត្តទៅដើម្បីសម្រេចបានជាព្រះអរហន្តនេហង្គភិក្ខវេអតិកេនេវៈដោយសេចក្តីថាមនាលភិក្ខុទាំងឡាយតថាគតមិនពោលថាការតាំងនៅក្នុងអរហត្តផលជាធម៌មុនដំបូងនោះទេគឺត្រូវមានការសិក្សាដោយលំដាប់មានការធ្វើដោយលំដាប់មានការប្រណិប័តដោយលំដាប់គឺសទ្ធាជាតោមានសទ្ធាដែលជាទីតាំងនៃសេចក្តីសម្រេចកើតឡើងហើយអបសង្កមតិរមែងចូលទៅរកគ្រូបយិរូបាសតិរមែងអង្គុយក្នុងសំណាក់គ្រូសោតាំងអតិហតិទៀងត្រជាធម្មាំងសណតិស្ដាប់ធរធម្មាំងធារិតិត្រូវត្រង់ចាំទុកនៅធរធម្មានាំងអដ្ឋង អបបរិខតោរមែងពិចារណាសេចក្តីនៃធរដែលត្រត្រង់ចាំទុកនោះធម្មានិច្ឆានាំងខមន្តិធរទាំងឡាយគួរដល់កិរិយាសម្លឹងពិនិត្យលៃលោកឆន្ទោជាយតិបំណងនឹងធ្វើក៏បានកើតឡើងឧស្សាហតិឧស្សាហព្យាយាមតុលេតិស្ទាបស្ទង់ថ្លឹងថ្លែងក្នុងត្រៃលក្ខបតិហតិដំគលនៅសេចក្តីព្យាយាមក្នុងមាបហិតតោមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានកាយេនៈជេវៈបរមង្គសច្ចង្គសច្ឆកៈរតិធ្វើ
ធ្វើឲ្យជាច្បាស់នៅបរមសច្ចៈគឺព្រះនិព្វានដោយនាមកាយបញ្ញាយៈចណੰអតិវិជ្ជៈបសតិទាំងបានចាក់ធ្លុះឃើញច្បាស់នៅបរមសច្ចៈនោះដោយបញ្ញាគឺមគ្គបញ្ញាដែលសម្បយោដោយនាមកាយព្រោះហេតុតែភិក្ខុនោះនោះបានដំណឹងថាព្រះបរមសាស្តាស្ដេចយាងមកក៏មិនធ្វើសំបីតែការទទួលព្រះសាស្តាដូច្នោះហើយតើព្រះដ៏មានប្រភាកទ្រង់តេះដៀលនូវការប្រព្រឹត្តរបស់ភិក្ខុទាំងនោះព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយបើសទ្ធានោះមិនមានហើយការចូលទៅរកក៏មិនមានឆន្ទៈបំណងនឹងធ្វើក៏មិនមានឧស្សាហ៍ក៏មិនមានការស្ទាបស្ទង់ថ្លឹងថ្លែងក៏មិនមានការដំកល់នៅបធានក្នុងមាគក៏មិនមានមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមុខតែនឹងដល់នៅវិបត្តិមុខតែនឹងប្រណិប័តខុសពំខានមនាលភិក្ខុទាំងឡាយមោឃៈបរោះអំបាលនេះនឹងឃ្លាតចាកនៅធម្មវិន័យនេះឆ្ងាយប៉ុណ្ណាទៅជាចុងបញ្ចប់នៃព្រះសូត្រព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសាវកជាអ្នកមានសទ្ធាកាន់តាមហើយប្រព្រឹត្តនៅក្នុងព្រះសាសនានៃព្រះសាស្តាដែលមិនជាប់ជំពាក់ដោយអមិសៈទាំងឡាយគឺថាព្រះដ៏មានប្រភាកទ្រង់ជ្រាបច្បាស់នៅអានិសង្ឃក្នុងការបរិភោគតែម្ដងចំណែកអាត្មាអញពុំបានជ្រាបឡើយកាលដែលសាវកមាននៅសទ្ធាប្រព្រឹត្តតាមដូច្នេះសាសនារបស់ព្រះសាស្តានឹងដុះដាលមានឧជារសឆ្ងាញ់ទៅបានទាំងដែលសាវកអ្នកមានសទ្ធានោះប្រារព្ធសេចក្តីព្យាយាមប្រកបដោយអង្គ4និងបានសម្រេចជាព្រះអរហន្តឬព្រះអនាគាមិកបុគ្គលពុំខានឡើយលោកព្រះដ៏មានប្រភាកបានត្រាស់សម្ដែងនៅព្រះសូត្រនេះចប់ហើយពួកភិក្ខុទាំងនោះក៏មានសេចក្តីពេញចិត្តត្រេកអរចំពោះភាសិតនៃព្រះដ៏មានប្រភាកសេចក្តីសុខធំទូលាយសុខធំមិនមែនព្រោះមានអវ័យធំធំដោយលៀបដោយយួឬដោយរបស់អវ័យក្នុងលោកនោះទេគឺដោយសារមានទុកតិចទេតើទុកតិចព្រោះរាគៈទោសៈនិងមោហៈតិចកាលដែលមានសេចក្តីប្រាថ្នាតិចសូម្បីតែមានរបស់តិចហើយក៏ប្រកបដោយជាមានច្រើនដូច្នោះសេចក្តីសុខមិនមែននៅត្រង់មានអវ័យអវ័យច្រើននោះទេគឺនៅត្រង់មានសេចក្តីត្រូវការតិចនឹងឯងទាំងដែលមានការមិនប្រកាន់ជាទីពឹងរោគសុខក្នុងចិត្តបើយើងធ្វើរបស់ឲ្យបាត់នៅក្នុងផ្ទះស្រាប់តែយើងទៅស្វែងរកនៅក្រៅផ្ទះប្រកាសជារោគមិនឃើញឡើយរឹតតែទៅឆ្ងាយប៉ុណ្ណារឹតតែមិនឃើញប៉ុន្តែបើយើងគិតឲ្យបានត្រឹមត្រូវថាយើងធ្វើឲ្យបាត់នៅក្នុងផ្ទះដូច្នេះយើងត្រឡប់មករោគនៅក្នុងផ្ទះយើងនឹងមានឱកាសបានឃើញសេចក្តីនេះយ៉ាងណាសេចក្តីសុខក៏យ៉ាងនោះដែរបើយើងធ្វើឲ្យបាត់អំពីចិត្តរបស់យើងសេចក្តីសុខនោះមិនមែនចេះតែនៅក្រៅចិត្តឡើយព្រោះជាចិត្តសឹកដូច្នេះបើយើងស្ទុះស្ទារកសុខនៅខាងក្រៅអំពីការអប់រំចិត្តនឹងធ្វើឲ្យយើងជួបតែរឿងដែលនាំឲ្យកើតទុក្ខក្នុងចិត្តច្រើនឡើងថែមទៀតទោះជាមានរឿងឲ្យរីករាយចិត្តខ្លះក៏គ្រាន់តែជាសុខបលំសុខក្លែងក្លាយសុខគួរឲ្យខ្លាចតែប៉ុណ្ណោះមិនមែនជាសេចក្តីសុខពិតសុខដែលប្រាសចាកទោសនោះឡើយសុខក្នុងការអប់រំចម្រើននៅកុសលចិត្តជានេខមសុខវិវេកសុខអបសមិសុខនិងជាសម្ពោធិសុខសួស្តីសេរីភាពធ្វើអ្វីពលអ្វីឲ្យមានតម្លៃគិតកាយយប់ថ្ងៃឲ្យមានច្រកទៅអត់ធន់ត្រាំឃ្លានឲ្យមានទិសដៅជីវិតរស់នៅឲ្យមានសួស្តីស្រវឹងបាត់ស្មារតីស្រវឹងជីវិតផ្លេចមរណាស្រវឹងកាយាផ្លេចជរាស្រវឹងបញ្ញត្តិផ្លេចធម្មាស្រវឹងភិរិយាផ្លេចម៉ែឪព្រមព្រៀងប្រព្រឹត្តធម៌វិន័យផ្ទះតូចក៏សុខដែរគឺឲ្យតែចិត្តព្រមសុខបើចិត្តមិនស្រណុកពិតជាទុកទោះភូមិគ្រឹះរស់នៅរៀនសិក្សាឲ្យជ្រាបថាការពិតនោះមិនដែលបោកយើងសោះតែនេះព្រោះហេតុមិនព្រមមិនព្រមដឹងការពិតតាមតែចិត្តមិនចេះល្មម
อารามทอดวัดสกมบาเจลมอมปัดปรอมเปลียนปรอมเปลียงปรอมประทอจัดสงบอเคยเหมือนเตียงโดยยุบอจงเกียงเมียปรอมเปลียงอังปรำใบปรังแปรงอปรมจัดโปรจิวัดปัดเจียคลายเลียบยุบปั้งแผ่นได้ทอวิไนเติบบานกรอกรอบานกาเชี่ยมนุกกรอบานบูกรอเตรอกรอบานดังประทอกรอแสนกรอกรอตรัดังรมลึกซาเจทไมทอวิไนเต้าคอมปรังประปดกรอตรัดังเต้าคอมปรังเพลาไตมวยเอกาเยนามิสงบตรอเจพอดตุกปรุยมรมาสะจำในมวยเมียนตุกปรุยลีลายหอง